គួរញញឹមហើយសេចក្ដីបើកំឡុងគ្រុតទទួលយកធម្មពលជាមួយគ្រុតបាទកុំភ្លេចចូលរួមគាំទ្រឲ្យបានច្រើនបាទខាងស្អែកបាទចំណងក៏សូមស្វាគមន៍បងប្អូនអើយយ៉ាបាទ
ចង់និយាយច្រើនទេបាទកីឡាករដូកីឡាករដូតាចង់ផ្ដួលបាទសិស្សលោកគ្រូស៊ុងបញ្ញាឲ្យសន្លប់តែម្ដងជួយគាត់ទៀតទៀតមានណាបងប្អូនណាបាទគាត់ទៀតមានវិញ្ញាណមួយរូបនៅដូAM Sport ដើម្បីកីឡា